រាជរដ្ឋាភិបាលកម្ពុជាចំណាយថវិកាចំនួនជាង2លានដុល្លារអាមេរិកសម្រាប់ពង្រីកបណ្ដាញអាកាសនីនៅខេត្តសៀមរាបនៅក្នុងឆ្នាំ2013នេះលោកជាមកៅសែនប្រធានអាកាសនីកម្ពុជាខេត្តសៀមរាបបានថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់តរភ្ជាប់បណ្ដាញអាកាសនីនៅភូមិមណ្ឌល៣សង្កាត់ស្លក្រាមក្រុងសៀមរាប ន <Nee> ៅព្រឹកថ្ងៃទី22ខែកក្កដានេះថារាជរដ្ឋាភិបាលកម្ពុជាចំណាយថវិកាចំនួនជាង2លានដុល្លារអាមេរិកសម្រាប់ពង្រឹងបានអ្នកអគិសនីនៅខេត្តស៊ីមរៀមនៅក្នុងឆ្នាំ2013នេះលោកជាមកៅសែនប្រធានអគិសនីកម្ពុជាខេត្តស៊ីមរៀមបានថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់តោភ្ជាប់បានអ្នកអគិសនីនៅភូមិមណ្ឌល៣សង្កាត់ស្លក្រាមក្រុងស៊ីមរៀម នៅព្រះថ្ងៃទី22ខែកក្កដានេះថារាជរដ្ឋាភិបាលកម្ពុជាបានប្រកាសថាវិការចំនួនជាង2លានដុល្លារអាមេរិកសម្រាប់ពង្រឹងបណ្ដាគិសនីទៅកាន់តំបន់ជាក្រុងក្នុងស្រុកមួយចំនួនរបស់ខេត្តសៀមរាបនៅក្នុងឆ្នាំ2013នេះ ហើយបច្ចុប្បន្ននេះអាជ្ញាធរអគិសនីនិងអាជ្ញាធរខេត្តបានកំពុងធ្វើការពង្រឹងបណ្ដាអគិសនីនេះជាបន្តបន្ទាប់ហើយលោកក៏បានបញ្ជាក់ផងដែរថាតាមគោលការណ៍នៃសកម្មភាពពង្រឹងជាស្ដែងនៅឆ្នាំ2018ខាងមុខនេះប្រជាពលរដ្ឋនៅខេត្តសៀមរាបទាំងអស់ទាំងនៅតាមបណ្ដ í ក្រុងនិងជនបទនឹងមានអគិសនីប្រ아ប្រាស់100%អាយកេដ ਾਮ នូផាឡាអភិបាលរងខេត្តសៀមរាបបានមានប្រសាសន៍ថាប្រជាពលរដ្ឋនៅភូមិមណ្ឌល3នេះកន្លងមក គឺមានការពិបាកយ៉ាងខ្លាំងក្នុងការប្រាស្រ័យអកិច្ចសនីដោយសារតែនបននេះមិនទាន់មានអកិច្ចសនីរដ្ឋចូលមកដល់ដូច្នេះការពង្រឹកបណ្ដាអកិច្ចសនីរដ្ឋនេះគឺវាមានសារៈសំខាន់និងប្រយោជន៍ខ្លាំងណាស់សម្រាប់រាជបដ្ឋក្នុងការរស់នៅសពថ្ងៃសម្រាប់បម្រើសេចក្តីត្រូវការរបស់ប្រជាគាត់ដូចជាការបំពេញកេហដ្ឋានការប្រាស្រ័យសំភារបច្ចេកវិទ្យាទំនើបទំនើប ការទទួលព័ត៌មានបានទូលំទូលាយតាមរយៈប្រព័ន្ធផ្សព្វផ្សាយអាយកឧត្តមកបាបញ្ជាក់ផងដែរថាការមានភៀសយាយក្នុងការពង្រឹកបណ្ដាញអាកាសនីមកកាន់តំបន់នេះនេះទៅកន្លងមកដោយសារតែយើងនៅខ្វះធមពលសម្រាប់ប្រកួតប្រកុងតែឥឡូវនេះយើងមានគ្រប់គ្រាន់ដែលផ្ដោះមកពីប្រទេសថៃនិងមកពីទីក្រុងភ្នំពេញដូច្នេះអាជ្ញាធរអាកាសនីខេត្តក៏បានពង្រឹកបណ្ដាញរបស់ខ្លួនជាបន្តបន្ទាប់ដែរมันយូទេបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបនិងមានអាកាសនីប្រាស្រ័យទាំងអស់គ្នា